តោះចែកម្លែកបទពិសោធន៍សម្រាប់ការប្រើប្រាស់សង់ប៊ិចទាំងអស់អញ្ចឹងសម្រាប់បងប្អូនយើងដែលធ្លាប់ប្រើប្រាស់សង់ប៊ិចអញ្ចឹងបងប្អូនជឿថាកត្តាអីខ្លះដែលធ្វើឲ្យម៉ាស៊ីនមានបញ្ហាឆាប់លាន់ឆាប់អីអញ្ចឹងកត្តាទី1គឺដោយសារយើងប្រើទៅយើងអត់ថែទាំវាហើយយើងអត់អនុវត្តតាមការណែនាំរបស់ក្រុមហ៊ុនហើយកត្តាមួយទៀតគឺដោយសារបញ្ហាម៉ាស៊ីននឹងហ្មងផលិតមកគឺវាអន់ឆាប់ខូចឆាប់លាន់អញ្ចឹងកត្តាទី1តកតងទៅនឹងការថែទាំនិងការប្រើប្រាស់ចាប់តាំងពីយើងទិញអាសង់ពីដំបូងមកតើយើងថែទាំរបៀបម៉េចយើងទិញភ្លាមយើងជិះទៅឆ្ងាយហើយយើងមួកុងទ័រកប់ហើយពេលដែលយើងកាច់សោដំបូងហ្នឹងយើងអត់ចាំឲ្យសញ្ញា check alert ទេយើងកាច់សោភ្លាមយើងដេភ្លាមហើយពេលដែលជិះទៀតអ្នកខ្លះគាត់ជិះសិតតែមួលកុងទ័រកញ្ឆក់ខ្លះក៏ជិះជើងមួយទៀតហើយតកតងទៅនឹងការដូរប្រេងបាតក្រុមហ៊ុនគេណែនាំឲ្យយើងដូរប្រេងបាតរបស់ក្រុមហ៊ុនហើយឲ្យត្រូវគីឡូទៀតហើយបងប្អូនយើងខ្លះគាត់ដូរប្រេងក្រៅពី Honda ដែរអញ្ចឹងអានេះតកតងទៅនឹងកត្តាប្រើប្រាស់ហើយតកតងទៅនឹងកត្តាទី2គឺម៉ាស៊ីនហ្នឹងវាផលិតមកអន់ហ្មងអញ្ចឹងទោះតែយើងដូរយើងអនុវត្តតាមក្រុមហ៊ុនមិនក៏ដោយក៏ជិះទៅនៅតែលាន់អញ្ចឹងសម្រាប់ពីកត្តាហ្នឹងបងប្អូនយើងដែលធ្លាប់ប្រើប្រាស់អ្នកដែលប្រើប្រាស់ជោគជ័យតើបងប្អូនយើងគិតថាបងប្អូនដោយសារអីអញ្ចឹងណាបងប្អូនអាចចែកលេខបទពិសោធន៍បានអត់អញ្ចឹងណាហើយសម្រាប់បងប្អូនយើងដែលប្រើទៅវាអត់ជោគជ័យគឺដោយសារអីបងប្អូននិយាយទៅយើងអាចចែកលេខបានទេសម្រាប់បងប្អូនយើងដែលគាត់ចង់ទិញអសង្ឃឬមួយដែលគាត់កំពុងតែប្រើហើយចង់កុំឲ្យមានបញ្ហាដូចបងប្អូនអញ្ចឹងយើងអាចចែកលេខទាំងអស់គ្នាបានណាអរគុណច្រើន